1 round 1 វ៉ាន់ច័ន្ទវ័យបង្គោលក្រហមអាឡានណាសេរីបង្គោលខៀវ បើអាចនិយាយបានថាលៀងដៃពីគុណខ្មែរទេ6ដល់10ឆ្នាំជាងហើយអាយ៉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 ាយិនលោជើងចោលមួយសិនធាក់ចេញមួយពីវ៉ាន់ច័ន្ទវ័យបាទតោះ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 ដើរចូលសម្លឹងសម្លក់ខ្នក់ខ្នាញ់ចេញតាណាផ្កាប់ចានមួយអត់ទេអេកំបាយខ្នងដើរលេងក្នុងសួនបញ្ហាឡើយហើយបាទតោះបន្តទៀតតេះជើងក្រៅមួយពីវ៉ាន់ច័ន្ទវ័យទាត់តេះខាងក្នុងពីវ៉ាន់ច័ន្ទវ័យទាត់មកជើងលើកជើងបាទលើកដៃបាំងពីវ៉ាន់ច័ន្ទវ័យទាត់ជើងក្រៅមួយទៀតពីវ៉ាន់ច័ន្ទវ័យអាឡានណាសេរីយ៉ាងម៉េចហើយយ៉ាញាក់មួយញាក់តាមជើងដែរណាអោះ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 តេះផ្លូវក្រៅមួយពីវ៉ាន់ច័ន្ទវ័យពីដៃពីអាឡានណាសេរីដើរចូលទាត់ផ្លូវក្នុងមួយសង្ស័យអាសង្ស័យអាយកបលាទៅចាក់កង់ហើយនេះហ៎តបន្តទៀតទាត់ជើងក្រោមចូលចាប់ជ្រែកលោកអញ្ញាកដានូសវណ្ណចាប់ញ៉ៃចេញសិនបុកមកបុកមកបុកមកទាត់មួយទៀតហើយឆ្វេងស្ដាំឆ្វេងស្ដាំទាត់មកជើងពីអាឡានអាឡានដកតែវ៉ាន់ច័ន្ទវ័យនៅតែដែរចូលទាត់ជើងក្រោមចូលក្តាប់ដៃរបស់អាឡាន2ដៃ3ដៃរបស់អាឡានទាត់មកជើងពីអាឡានកែកមួយពីអាឡានអីយ៉ាអីយ៉ាដើរចូលហើយបានចាត់វិញឆ្វេងស្ដាំពីអាឡានបិទចិត្តស្លងតោះទាត់មួយអត់ដល់ទេតែមួយពីអាឡាននេះជាការប្រកួតកម្ដៅសាច់ដុំឡើងវិញហើយបាទពីបានចាន់វិញពីដៃរបស់អាឡានណែចូលក្តាប់ដៃរបស់បានចាន់វិញហើយបាទមានលេងសើចទេតែផ្លូវមួយទៀតហើយពីបានចាន់វិញពីដៃ3ដៃពីអាឡានទាត់មកជើងពីបានចាន់វិញដើរចូលធាក់ចេញមួយពីអាឡានអោះឆ្វេងមួយពីបានចាន់វិញទាត់មកជើងពីបានចាន់វិញដកមកឆ្វេងស្ដាំឆ្វេងស្ដាំពីអាឡានអីយ៉ាទាត់មកជើងពីអាឡានប៉ះដៃមួយជាមិត្តភាពតបន្តទៀតអោះដើរចូលពីបានចាន់វិញវ៉ាន់ចាន់វ័យដើរចូលចំយ៉ាងម៉េចហើយអាឡានទាត់មកជើងប៉ែពីវ៉ាន់ចាន់វ័យញោចញោចទាត់ជើងក្រោមមួយពីវ៉ាន់ចាន់វ័យអាចូលចាប់ចូលចាប់ម៉ាត់បដៃទៀតពីអាឡានឆ្វេងទាត់អាស្ដាំពីអាឡានចាប់ទឹកទី1ទឹកទី2បង្គោលក្រហមវ៉ាន់ច័ន្ទវ័យកម្ពុជារបស់យើងខកខានឡើងសង្វៀន16ឆ្នាំហើយអាឡានណាសេរីបង្គោលខៀវមកពីរងអាយលេងគ្នាហើយបាទទៅទៀតសម្លឹងសម្លាក់ខ្នក់ខ្នាញ់ដាក់គ្នាហើយបាទទឹកពីរហើយវ៉ាន់ច័ន្ទវ័យបាទវ៉ាន់ច័ន្ទវ័យចំកោងខ្លួនដើរចូលអាឡាននេះរៀងថយថយទាត់កាត់ស្ដាំមួយបដៃមួយទៀតពីវ៉ាន់ច័ន្ទវ័យទៅឆ្វេងស្ដាំពីរអាឡានសងបដៃអត់ដល់ទេទាត់ច្រាស់ជើងគ្នាមួយទៅឆ្វេងស្ដាំបន្ថែមអាដូរដៃគ្នាទៀតបាទធាក់ចេញមួយចាប់ជើងបានអាឡោះចេញសិនចូលមកដៃសិនហើយចូលចាក់ជង្គង់ពីបាកាយពីវ៉ាន់ច័ន្ទវ័យអាយអត់ទាន់មកបាយទេឥឡូវលោកគ្រូអាញាកដានុសវណ្ណមកបាយចេញសិនណែអាយចេញផ្លែកែហើយវ៉ាន់ច័ន្ទវ័យបាទចូលទៀតចូលទៀតទាត់ជើងក្រៅមួយពីអាឡានវ៉ាន់ច័ន្ទវ័យឆ្លើមួយសិនបាទគៀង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 អាឡានថយអូយមួយជើងអូយបាទគាត់តែចំហាយទាត់មកដល់ឆ្វេងស្ដាំអូអាឡានរៀងព្រឺអាថយទីសិនថយអាថយអាច័ន្ទវ័យលុកចូលពោះទឹកមួយគ្រាផ្ទះជង្គង់ពីវ៉ាន់ច័ន្ទវ័យអូផ្ញើជូនបងប្អូនដែលជាហ្វេនរបស់កីឡាករវ៉ាន់ច័ន្ទវ័យទាំងអស់គ្នាបាទដរិចឆ្វេងស្ដាំចូលពោះទឹកពីអាឡានទៅទៀតទាត់កាត់ឆ្វេងពីវ៉ាន់ច័ន្ទវ័យឆ្វេងស្ដាំពីអាឡានបាទវ៉ាន់ច័ន្ទវ័យដើរចូលវាយថែមធាក់ចេញពីអាឡានសងម្ដាយពីវ៉ាន់ច័ន្ទវ័យគ្រាកាយអើយអូយកាច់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 ដួលអូយងាប់ងើបអត់ចង់រួចទេហូមួយអើយអើយបាច់អើយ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 បាទគ្រាន់តែអោបប្លែកដៃនឹងងើបលេងចង់រួចទាត់ឆ្វេងពីវ៉ាន់ច័ន្ទវ័យទៀតចូលទៅទៀតវ៉ាន់ច័ន្ទវ័យចូលកាច់កន្លែងនេះដួលទៅទៀតអើយងើបរួចអត់ទេអាយយយយចង់វិញអាឡានបាទអាឡានចង់វិញបាទសងថែម កាច់កន្លែងនេះរុញមួយសិនអត់អីងើបមកបន្តទៀតពីវ៉ាន់ច័ន្ទវៃណែសល់1នាទីបាទសល់40វិនាទីទៀតបាទទឹកទី2ហើយដើរចូលពីវ៉ាន់ច័ន្ទវៃធាក់ចេញមួយពីអាឡានថយកែអូយអូយអាឡានមើលចេះយ៉ាគួរដៃមួយសិនវ៉ាន់ច័ន្ទវៃដើរចូលទៀតអាឡានថយហើយលូកចូលពួតទឹកមួយអាយអើយណែថយហើយបាទដាក់លេខអេហើយដាក់អេអាយអើយអើយអាឡានមកហើយបាទចង់វែងអាឡានបាទងែមងាមហើយបាទច័ន្ទវៃដើរចូលទៀតបោះជង្គង់មួយកម្លាំងតែថែមទឹកទី3ជាទឹកកាត់សេចក្តី Final round ធាក់ចេញ1 2បាទវ៉ាន់ច័ន្ទវៃអាឡានយ៉ាងម៉េចអាឡានតវត្តមកជើងកាត់ពីអាឡានតែចូលកណ្ដាប់ដៃរបស់វ៉ាន់ច័ន្ទវៃបោះជង្គង់មួយពីវ៉ាន់ច័ន្ទវៃsorry តោះបន្តទៀតប៉ះដៃមួយតោះធាក់ចេញមួយពីវ៉ាន់ច័ន្ទវៃអាឡានណាសេរីទាត់មកជើងកាប់ចានពីវ៉ាន់ច័ន្ទវៃផុតដើរចូលតែផ្លូវមួយម៉ាត់បដៃពីវ៉ាន់ច័ន្ទវៃទៅហើយទាត់មកជើងពីវ៉ាន់ច័ន្ទវៃបដៃពីរដៃសេរីចាស់មកអើយសូមសម្លេងផ្ទះដៃមួយទាត់មកជើងពីអាឡានទាត់មកជើងទៀតពីអាឡានអីយ៉ាយ៉ាម៉ាត់បដៃពីវ៉ាន់ច័ន្ទវៃអូប្លែកលេងហើយម៉ាត់បដៃពីរដៃពីវ៉ាន់ច័ន្ទវៃមកជង្គង់មួយពីវ៉ាន់ច័ន្ទវៃចាប់កាច់បាទអូក្បាច់អីគេចេះបាទក្បាច់នេះលោកពូម៉ាសាប្រើបាទតោះបាទតបន្តទៀតពីរដៃរបស់អាឡានពីរមកដៃទៀតរបស់អាឡានទាត់មកជើងរបស់វ៉ាន់ច័ន្ទវៃអើយចំកន្លែងឈឺអើយធាក់ចេញវាយធុងទឹកមួយទៀតបាទយកដៃទៅតោងខ្សែសង្វៀន no ដើរចូលអើយវាយម្ដាយទៀតពីវ៉ាន់ច័ន្ទវៃវាយម្នាក់ម្ដាយចូលចាប់អត់ទេអាឡានយ៉ាងម៉េចអាឡានដើរចូលពីវ៉ាន់ច័ន្ទវៃមកកែងរបស់វ៉ាន់ច័ន្ទវៃអូយ៉ាងម៉េចហើយបាទយ៉ាងម៉េចហើយបាទរលាស់ចេញបាទខ្ជាក់តែម្ដងបាទមានវាយត្រូវហើយបានខ្ជាក់ទេបាទគឺអត់ទេវាយគឺខ្ជាក់ថ្មិញតែម្ដងបាទពមៀនណាបាទមានអីមកខ្ជាក់ថ្មិញខ្ជាក់អីអញ្ចឹងអត់ទេទាត់មកជើងទៀតចំកន្លែងឈឺទៀតហើយបោះជង្គង់កែងឡើងវិញទៀតដាច់អត់ទាត់មកជើងវាយធុងទឹកកែងអីអើយអត់ទេពមៀនហើយពមៀនអាឡានមួយវាយចាត់ប្រខ្សែទៅវៀនអត់ទេអត់ទេគុណខ្មែរមានមកតោងខ្សែទៅវៀនអីវាយដៃគូទេអត់ទេនៅសល់វិនាទីទៅហើយបោះជង្គង់មួយទៀតពីវ៉ាន់ច័ន្ទវៃចាប់កាច់ដួលទាំងពីរ